ខ្ញុំបកករណាសូមក្រាបថ្វាយបង្គំសម្ដេចព្រះពុទ្ធជ័យមុនីបណ្ឌិតខឹមសនសម្ដេចព្រះសង្ឃយុរងទី3នៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំសម្ដេចព្រះមង្គលមុនីរង្សីហ៊ូឈីនាតប្រធានលេខាធិការដ្ឋានគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈសូមក្រាបថ្វាយបង្គំព្រះពុទ្ធវង្សសុខសុភាពព្រះរាជាគណៈត្រី ប្រជាធិការវត្តវរិនព្រះលាជវិធីគ្រប់សក្ការៈសូមក្រាបថ្វាយបង្គំបករណាគ្រប់ព្រះអង្គជាទីរាប់អានសូមចម្រើនពរញាតិញោមដែលអញ្ជើញមកពីសហរដ្ឋអាមេរិកញោមចៅសង្កាត់ជាទីស្រឡាញ់រាប់អានក្នុងពធចម្រើនពរដល់បងបងប្អូនប្អូនដែលជាប្រពន្ធវរៈកងទ័ពជាទីរាប់អានក្នុងពធអញ្ចឹងថ្ងៃនេះខ្ញុំបករណាអាត្មភាពជួសឲ្យព្រះតេជគុណធម្មថេរោសែមសរិនបាននាំមកនៅមូលនិធិមួយចំនួនសម្រាប់ចែកជូនដល់គ្រួសារវរៈកងទ័ពដែលពលីជីវិតក្នុងថ្ងៃសង្គ្រាមកន្លងមកនេះអញ្ចឹងថ្ងៃនេះគ្រួសារដែលមកទទួលក្នុងថ្ងៃនេះមានចំនួន20គ្រួសារប៉ុន្តែដោយហេតុគ្រួសារ3ទៀតមិនបានអញ្ជើញមកទេអញ្ចឹងបានមក17គ្រួសារខ្ញុំកាលណាសូមថ្វាយរបាយការណ៍ដល់សម្ដេចដោយសង្ខេបមួយរយៈកន្លងមកដែលខ្ញុំកណាបានធ្វើនៅមូលនិធិរបស់វត្តខ្មែរសាមគ្គីសន្តិការាមបានធ្វើរួចហើយចំនួន16គ្រួសារក្នុងមួយគ្រួសារបាន300ដុល្លារតែទៅដល់ផ្ទាល់ជូន300ដុល្លារក្នុងមួយគ្រួសារហើយបានបកគលដល់វរៈកងទ័ពដែលកំពុងតែសម្រាកព្យាបាលនៅពេទ្យកេតុមាលា3រូប3គ្រួសារដែលកំពុងសម្រាកព្យាបាលហើយលាងឈាមឲ្យដែរត្រូវថ្នាំពុលហ្នឹងគឺខូចចម្រងនោមថ្វាយទូលថ្វាយដាច់ខូចចម្រងនោមរបស់ឲ្យតែត្រូវថ្នាំផ្សែងពុលហ្នឹងមកគឺខូចចម្រងនោមឲ្យកងទ័ពហើយលាងឈាមអញ្ចឹងជូនបាន3គ្រួសារក្នុងមួយគ្រួសារ300ដុល្លារផងដែរហើយអញ្ចឹងបច្ច័យដែលទូង្គមធ្វើមួយរយៈកន្លងមកហ្នឹងគឺអស់5700ហើយអញ្ចឹងថ្ងៃនេះអញ្ជើញមកពីច្រើនខេត្តណាមាន20គ្រួសារហ្នឹងមានខេត្តសៀមរាប2គ្រួសារព្រះវិហារ3គ្រួសារឧត្តរមានជ័យ4គ្រួសារពោធិ៍សាត់2គ្រួសារកំពង់ឆ្នាំង2គ្រួសារកំពត1គ្រួសារស្ទឹងត្រែង2គ្រួសារព្រៃវែង1គ្រួសារកំពង់ចាម1គ្រួសារនិងស្វាយរៀង1គ្រួសារសូមទូលថ្វាយប្រគេនសម្ដេចហើយកម្មវិធីបន្តទៀតសូមនិមន្តសម្ដេចមុនសំណេះសំណាលសួរសុខទុក្ខគាត់បន្តិចដាច់ហើយបានប្រទានបច្ច័យដល់ពួកគាត់តែម្ដងមិនមានកម្មវិធីអីច្រើនសូមរតនានិមន្ត កណាអរគុណសូមឱកាសពីសម្ដេចព្រះមង្គលវីរសីហើយជាព្រះថាអរ កូនកូនយកស្រោមស្បត់ទេមួយ ញោមដែលអញ្ជើញមកពីសហរដ្ឋអាមេរិកទាំងអស់ណាហើយខ្ញុំអាណាខ្ញុំនឹងបានធ្វើទៅគឺជាសូមថ្លែងអរគុណចំពោះព្រះគុណធម្មធីរោសែនសរិនចៅធិការវត្តខ្មែរសាមគ្គីសន្តិការាមរដ្ឋ Massachusetts សហរដ្ឋអាមេរិកនិងព្រះសង្ឃគ្រប់ព្រះអង្គលោកម្ចាស់គណៈកម្មការញាតិញោមទាំងអស់ណាដែលមានបតីនិងចិត្តណាយកចិត្តទុកដាក់យ៉ាងខ្ពស់បំផុតជាមួយក្រុមគ្រួសារវរៈកងទ័ពនៃប្រជាណាចក្រកម្ពុជាទាំងអស់ក៏ទោះបីជាបដិប្រគុណព្រះសង្ឃគ្រប់ព្រះអង្គញាតិញោមណាឃ្លានឆ្ងាយពីស្រុកទេសយើងមែន ប៉ុន្តែខ្វល់ខ្វាយញាតិញោមព្រោះគិតណានឹងសាកសួរណាជាពិសេសអ្នកក្រុមការងារមានព្រះអង្គលវិសុទ្ធសុខភិរមលោកម្ចាស់គ្រប់ព្រះអង្គនឹងតេតួងព្រះមេគុណខែនណាអញ្ញាធោអីទាំងអស់សួររកក្រុមគ្រួសារញាតិញោមនឹងទោះបីជាអឺថវិកាណាមិនជាច្រើនប្រមាណប៉ុន្តែបតីហើយនឹងទឹកចិត្តនោះខ្ពស់ក៏ខ្ពស់តាំងពីខែ snow លោកមិនតាន់ចប់ទេញោមណានឹងធ្លាក់ snow នៅឡើយហ្នឹងហើយខំប្រកបប្រកាសញាតិញោមថាបង្កើតមូលនិធិវត្តខ្មែរសាមគ្គីសន្តិការាមដើម្បីជួយញាតិញោមទោះបីតិចតួចក៏ដោយណាចឹងសង្ឃឹមថាញាតិញោមប្រុសស្រីទាំងអស់ណាដែលជាក្រុមគ្រួសារនៃវីរៈកងទ័ពជាតិរបស់កម្ពុជាទាំងអស់ណានឹងត្រេកអរអឺសប្បាយចិត្តណាថាទោះបីជាបដិជគុណខ្មែរយើងនៅឆ្ងាយដាច់ស្រយាលរហូតដល់សហរដ្ឋអាមេរិកក៏ដោយប៉ុន្តែទឹកចិត្តនោះពិតជាដក់ជាប់ណានឹងឈាមខ្មែរជាពិសេសគឺវីរៈកងទ័ពទាំងអស់ណាដែលបានលះបង់អាយុជីវិតណាដើម្បីជាតិមាតុភូមិសេចក្តីសុខនៃប្រជាពលរដ្ឋទាំងអស់នឹងចឹងសូមជូនពរញាតិញោមទាំងអស់ណាដែលបានអញ្ជើញមកតាមការអញ្ជើញរបស់ក្រុមការងាររបស់បដិប្រគុណធម្មធេរោសែនសរិនណានឹងឲ្យមកតាមខេត្តផ្សេងគ្នាទាំងអស់ឆ្ងាយឆ្ងាយទៀតណាបើខេត្តជាមួយគ្នាទៅដាក់រថយន្តតែមួយទៅជួយសហុយទៅរួចតែឥឡូវផ្សេងគ្នាទាំងអស់អញ្ចឹងតលតែ300ហ្នឹងឲ្យសល់ហើយជួយចេញសហុយឲ្យខ្លះផងទៅ400ហ៎អូបាន400អញ្ចឹងឲ្យបានសល់400ហ្នឹងយកទៅប្រើប្រាស់ណាចាត់ចែងសម្រាប់កត់គង់ណាជីវភាពតលឬក៏សម្រាប់ក្រុមគ្រួសារកូនចៅឲ្យរៀនសូត្រតទៅទៀតហើយសង្ឃឹមថាប្តីប្រគុណនិងញាតិញោមទាំងអស់នឹងប្រឹងបន្តទៀតណាក៏ប្រឹងបន្តទៀតតិចតួចរួចឡើងក៏ដោយអញ្ចឹងឲ្យសម្ដេចព្រះមង្គលនីរាំងសីហ៊ូជានិតនិងពុទ្ធវង្សជួយចេញសហុយឲ្យទៅហ្នឹងជួយញាតិញោមអាមេរិកជួយនេះហើយចាដល់ពីរអង្គនេះជួយចេញសហុយញោមណាហ្នឹងហើយក៏ពុទ្ធវង្សអេនឹងចេញថែមទៀតចង់និយាយអញ្ចឹងបើមានញាតិញោមអីចេញនឹងចេញថែមទៀតសល់វាល្អចង់និយាយអញ្ចឹងណាហ្នឹងហើយព្រោះថាមិញឮតែពុទ្ធវង្សសុខភាពហ្នឹងគិតថាប៉ាវអាហារថ្ងៃត្រង់ទៅពេលហ្នឹងហើយចាំឲ្យទៅក៏ចឹងសូមគុណរតនត្រ័យទៅជួយត្រួតត្រងប្រគេនចំពោះបដិគុណធម្មធេរោសែនសរិនលោកម្ចាស់គ្រប់ព្រះអង្គណាឲ្យមានព្រះសុខភាពល្អបរិបូរណ៍ជនយឺនយូរនិងញាតិញោមទាំងអស់ណាដែលចំណុះជើងវត្តខ្មែរសាមគ្គីសន្តិការាមហើយអញ្ជើញមកច្រើនណាស់នឹងមកដល់ឈ្មោះបាស់ញោមសៀណាញោមប្រុសញោមស្រីណាញាតិញោមទាំងអស់ដែលបានអញ្ជើញមកសូមឲ្យមានសុខភាពល្អណាបរិបូរណ៍ហើយជាពិសេសបានទទួលបច្ច័យច្រើនច្រើនដើម្បីបានជួយអ្នកខ្មែរថែមទៀតហើយគុណពុទ្ធធម៌ប្រសង់ជួយញាតិញោមណាក្រុមគ្រួសារវរៈកងទ័ពទាំងអស់ឲ្យមានសុខភាពល្អហើយខំប្រឹងប្រែងព្យាយាមតស៊ូក្នុងជីវិតណាដើម្បីកូនចៅក្រុមគ្រួសារតទៅទៀតឲ្យបានប្រកបដោយអាយុវណ្ណៈសុខៈពលៈនិងប្រធានៈ8ព្រៀងទៀតឡើយខាងនេះសម្រាប់អន្តិយមកពី10កន្លះចូលទេសនាគេនៅ ចៃមុំធីកន្លែងហ្នឹង410ម៉ឺននៅក្នុងចောင်းចឹងសូមសូមជួយឡើងមកពេលនឹងឈ្មោះថ្មហៅគ្រួសារពុំស្មៃគ្រួសារពុំស្មៃទាំងញោមស្រីហ្នឹងឡើងមកពីអ្នកឡាយកូនគ្រួសារពុំស្មៃគ្រួសារមឿនសមេតមឿនសមេត អូនរតវណ្ណៈបានទេហែមធីណាគ្រួសារហែមធីណាគ្រួសារហែមធីណាគ្រួសារទូចភិរៈគ្រួសារទូចភិរៈគ្រួសារឈុនឡុងឌីឈុនឡុងឌីគ្រួសារវរៈកងទ័ពឆាតឆ្លាតសុជាគេចាំឈរម្ដងហើយចាំថតមួយសម្ដេចប៉ុស្តិ៍នេះនេះពីរនេះនេះពីរនេះអូបាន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 ជាមួយគ្នាជាមួយគ្នាជាមួយគ្នាចឹងចឹងចឹងសុកអានេះមួយវិញអូលើហើយនេះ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 មួយនេះនេះត្រូវនេះមួយគ្នាអត់ទេ កំដាច់ពីរសុំមួយអត់អត់អត់ហើយហ្នឹងអត់ត្រូវសូមមកសមាគមស្មូត អត់ចិត្តអត់គ្រប់គ្នានៅកូនមកទៀតមកមកឡើងមកទៀតអូនអូនឡើងមកដល់ អហឿនលីហុងមកតែម្នាក់ក៏បានដែរហឿនលីហុងចូលទៅអង្គុយវិញចេះចូលទៅអង្គុយហឿនលីហុងស្វ័យសរិទ្ធគ្រូសាស្វ័យសរិទ្ធគ្រូសាច័ន្ទសុវណ្ណថាឡើងមួយមួយបានដែរច័ន្ទសុវណ្ណថាគ្រូសាសូសឿនគ្រូសាគួងច័ន្ទវាសនា កូននៅថែតាកូនចៅចៅនេះ ច័ន្ទវាសនា ចៅនេះមកចៅមក គ្រួសារហៃហ៊ីមបាទបាទចូលទៅអង្គុយវិញបានទទួលហើយវិញបានទទួលហើយទៅផុតទៅចូលទទួលគ្រួសារស៊ុយយាង យំទៅគេអត់មកវិញដែរគេទៅសុខហើយណា ស៊ុយយាងមកថាគ្រួសារម្នាក់ក៏បានដែរអឺគ្រួសារតាន់ស៊ីនភ័នស៊ីនលោកតាគ្រួសារហែមសង្ហាហែមសង្ហាមានយកថតប្តីមកអើអីគ្រួសារជាលួន សូមចូលអង្គុយហើយសូមជួយឆែកសម្បត្តិផ្លាយវាខុសគ្នាតែលើសឬក៏ខ្វះនេះហើយឆែកសម្បត្តិដែលតែឃើញមានថា400ហើយអូខេនេះឆែកសម្បត្តិមើលតែមាន400តែអត់មានចាំចាំមួយក្រោយទៀតវាស្ទូនឲ្យតែមានថាមូលនិធិវត្តខ្មែរសាមគ្គីសង្ការាមត្រូវមើលអក្សរក្រៅហ្នឹងហើយមូលនិធិវត្តខ្មែរសាមគ្គីសង្ការាមហ្នឹងហើយតាមស្លាកហ្នឹងណាមកពីស្លាកសូមមកស្បត់វិញ កូនណាកូនណាកូនណាបានមួយណាកូនមួយកូនចៅចៅ ហ្នឹងហើយមានបើសិនជានេះនៅ